วัฒนาสมสวากุมอัลลูลุกไซเปรมิดสาจะทำไมมาลองตีดให้เฉลี่ยราคาในพองได้ขยมบาทก็สมโยกกะกลาเนตีดำใบออกุนดอลอัลลูได้จีตายแต่ความโตรดอลกรรมวิธีตูตูสำเร็จขมายอเมริกันคืออัลลูได้อุปถัมภ์ดอลกรรมวิธีนี้มีลูกลูสเพนได้มีอินชูรันส์ลูสเพนให้นางกอดจีเนี่ยน้อมโจลเนืองก่อปีปฏิกรรมปีพ้องคือก่อนมีกรมหุ้นมุ้ยคือลูสเพนเทรดดิ้งคอมพานีสมองคนลูกลูสเพนให้มุ้ยเทียดคือลูกลูซาสกาเมทวีลูซาสกาก็จีเนี่ยอุปถัมภ์ดอลกรรมวิธีตูตูสำเร็จขมายอเมริกันพ้องได้ให้ลูกมีการย้ายเมทวีเนื้ออาศัยทางดอกประมุ่ยพานสตรีทบริษัทจะออกลูกลูกสไลปรายเม็ดมีมังนองจังโรคเมทวีโซมันจืนแต่ตงลูกลูซาสกาลในอาศัยทางดอกประมุ่ยพานสตรีทบาทโซมอกุนหายมันต่อแต่นี้ขยมบาทโซมอันจืนออกลูกลูกสไลปรายเม็ดกำซานจมูกหนึ่งเนื้อตีกำนาจมูกเนื้อกรุพนาโดยต่อเติมบาทខ្ញុំផានាកឹមសូមស្វាគមន៍ដល់លោកលោកស្រីនិងប្រិយមិត្តជាថ្មីម្ដងទៀតតែមុននឹងខ្ញុំសូត្រកំណាព្យនៅរាត្រីនេះខ្ញុំសូមជូនដំណឹងខ្លីៗនៅក្នុងសហគមន៍វត្តត្រៃរតនារាមនឹងមានការបោះឆ្នោតជាទូទៅមួយដើម្បីជ្រើសរើសរោគប្រធាននិងគណៈកម្មាធិការនយោបាយថ្មីប្រចាំវត្តត្រៃរតនារាមដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី18ខែកញ្ញាឆ្នាំ2011វេលាម៉ោង1ថ្ងៃនៅវត្តចាស់នេះជាលទ្ធផលនៃការប្រជុំគណៈកម្មាធិការនិងសមាជិកាចំណុះជើងវត្តទាំងអស់កាលពីថ្ងៃទី26ខែមិថុនាកន្លងមកនេះហើយដូច្នេះសូមបងប្អូនទាំងអស់ដែលជាសមាជិកវត្តសូមអញ្ជើញទៅជួយបោះឆ្នោតកំខានម្យ៉ាងទៀតបើលោកអ្នកចង់ចូលឈ្មោះជាបេក្ខជនធ្វើជាប្រធាននិងគណៈកម្មាធិការនយោបាយសូមចូលឈ្មោះជាមួយលោករិទ្ធីអង្គដែលជាប្រធានអនុកម្មាធិការនៃការបោះឆ្នោតនិងលក្ខន្តិកៈវត្តដែលមានលេខទូរស័ព្ទ9786999669ឬក៏លោកវឌ្ឍនាវ៉ែនដែលមានលេខទូរស័ព្ទ9789445011ដំណឹងមួយទៀតគឺបនផ្ការរស្មីសាមគ្គីយើងខ្ញុំទាំងអស់ជាពុទ្ធបរិស័ទខ្មែររដ្ឋ Massachusetts បានមូលមតិគ្នារៀបចំធ្វើបនផ្ការសាមគ្គីក្នុងគោលបំណងដើម្បីរៃអង្គះបច្ច័យជួយដល់ជនទូរគតខ្មែរនៅប្រទេសកម្ពុជាមានដូចជាក្មេងកំព្រាចាស់ជរាជនពិការនិងក្រុមគ្រួសារដែលកំពុងជួបប្រទះសេចក្តីទុក្ខលំបាកវេទនានិងខ្វះខាតក្នុងជីវភាពរស់នៅប្រចាំថ្ងៃតាមរយៈលោកវីលីអ៊ុយដែលលោកអញ្ជើញមកចូលរួមក្នុងឱកាសនោះផងដែរអាស្រ័យដោយបានជម្រាបជូនខាងលើយើងខ្ញុំសូមគោរពអញ្ជើញបងប្អូនញាតិមិត្តជិតឆ្ងាយនិងជួនរួមជាតិទាំងអស់ចូលរួមចាប់មេផលតាមសទ្ធាជ្រះថ្លារៀងៗខ្លួនកំបីអខានឡាយកម្មវិធីបុណ្យថ្ងៃសៅរ៍ទី27ខែសីហាឆ្នាំ2011វេលាម៉ោង9កន្លះព្រឹកជួបជុំពុទ្ធបរិស័ទនមស្ការព្រះរតនត្រ័យសមាទានសិលនិងនិមន្តចម្រើនព្រះសង្ឃចម្រើនព្រះបរិត្តរាប់បាទបាំងស្កូលលុះម៉ោង 11:30 ព្រឹកវេផាត់ហាប្រគេនព្រះសង្ឃជាកិច្ចបង្ហាយបុណ្យនិងប្រព្រឹត្តទៅនៅភោជនីយដ្ឋានសំពើងមាសអាសយដ្ឋាន450 Chamford Street Low ដែលមានលេខទូរស័ព្ទ9784532071និងសេចក្តីប្រកាសចុងក្រោយពីសហគមន៍ព្រះសង្ឃខ្មែរសហគមន៍ព្រះសង្ឃខ្មែរនៅសហរដ្ឋអាមេរិកមានកន្លែងចតឡានមួយកន្លែងនៅខាងក្រោយ JJ Boomer សម្រាប់ទទួលបងប្អូនក្នុងពេលបុណ្យអុំទូកនៅថ្ងៃទី20ខែសីហាគ្រិស្តសករាជ2011នាពេលខាងមុខនេះក្នុងការជួយឧបត្ថម្ភដោយជួយធ្វើវិភេកទានតាមសទ្ធាជ្រះថ្លាដល់សហគមន៍ព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកសូមអរគុណបន្តមកទៀតខ្ញុំនឹងសូត្រកំណាព្យមួយវគ្គដែលខ្ញុំបានដកស្រង់ចេញពីរឿងចៅស្រទូបចេកគឺនៅត្រង់ដែលនាងកេសរមេលីបានបើកហាងទំនិញនៅទីផ្សារហើយកំណាព្យមួយវគ្គនេះគឺអ្នកនិពន្ធសរសេររៀបរាប់
អំពីឈ្មោះទំនិញផ្សេងៗនៅក្នុងហាងនាងហើយជារៀងរាល់ថ្ងៃនាងតែងស៊ើបសួរដំណឹងពីចៅស្រុកទូបជែកពីអ្នកទិញរបស់នាងកំណាប់មួយវគ្គនេះខ្ញុំនឹងសូត្រជាបទកកតិដែលមានពាក្យចំចង់ជួនដូចតទៅបែបនកកានាងនាងវិសាលវិស័យសៅភីនាងមកដាក់ទៀនធនធានជាជាកានុមនុមនីអើយចូលមកអង្គងកាន់ប្រាំងកាន់កាំងមីមកពេញពេញចូលទិញទ្រពផងសំនឹងចង់មើលរូបរត់ស្នែស្នងនាងល្អកន្លងអើយលើលែងនានីស្រីប្រងចាតុំកំឡងក្រមុំស្រុកស្រែចំការចូលមកទិញដោទិញមលូទិញស្លាខ្លះទិញអើយក្រមាអើយបារីបារាំងខ្លះទិញនំណេញដំណាប់សន្តែកនំពីនំប៉័ងនាងខ្លាំងទិញចានជើងក្រានទិញឆ្នាំងខ្លាទិញអើយគ្រឿងតាំងអើយគ្រឿងតែងទាំងឡាយខ្លាទិញអំបងកាបូប្រេងប្រងទិញលាក់លឿងស្វាយទិញក្រាំងកញ្ចក់ឆ្លោះមុខឃើញស្ដាយទិញផ្ញើអ្នកម្ដាយអើយមិនអោយអង្ចិតខ្លាំងទិញដំឡាប់ក្រមួនមត់ស្រាប់ក្រអូពេកពិតទិញម្សៅប៉ែតនួនទិញកូនកំបិតអ្នកខ្លាំងអើយទិញស្និតអើយកាត់សិតគេសាសាយអាយនាងលីមួចង់ដឹងកិច្ចកលពីរៀមឆោមឆាយសាសួរប្រស្រ័យថ្លាថ្លៃអ្នកអាយអ្នកនៅចិត្តឆ្ងាយអើយបងប្អូនរាល់គ្នាក្រែងឃើញអ្នកខ្សត់លំបាកទូរគត់កូននឹងមាតាតែងដើសូមទៀនរាល់រៀនរាល់ផ្សាឥឡូវនេះណាអើយអ្នកបានឃើញផងឯអ្នកផងឆ្លើយថាអ្នកនាងហើយពុំឃើញឡើយហងតែឆ្នាំមុនមានបានឃើញច្រើនដងតែងដើរហងអើយសូមទៀនដោយផ្សាំងឥឡូវបាត់ឈឹងសសូនពុំដឹងជាទៅឋានៈនាងលឺដូច្នោះឯអង្គចិន្តាទាំងក្នុងអរាអើយកើតទុកពុំស្បើយនឹកក្នុងចិន្តាអោប្រស្នេហាបូរាណបូនហើយអ្នកនាំមាតាទៅណាទៅហើយបូនមិនអើយដឹងឡើយបូនរងទុកចាំយូរលងណាំងហើយទុកបូនពុំស្បើយរៀងរាល់តែឆ្នាំឥឡូវបូនមករីរកុយខ្លំមើលផ្លូវទំរាំអើយអ្នកប្រងបូនដល់នាងតែងគុនគិតរំខានក្នុងចិត្តរសាប់រសល់រសែរសងទួនអង្គកាយពលទូលតបមើយប្រមល់អើយស្ទើខ្សាយតែម្ដងកំណាប់មានខ្ញុំនៅយុគនេះសូមចប់តែប៉ុណ្ណេះសូមអរគុណនិងសូមជម្រាបលាអ
มุทรรุนทุนขนมจิ้งชอลพายพันโรสัตย์ชงานเมื่อตั้งรอลองโยโย่คลื่นสกชกชาปอปกออนลาปวดง่ายเคลียนกายปีตรายไงนาเตอปราณบานยุงเจนอมปุลควายควลขมินสบายพอมาเจ็ดประนัดดอกจันเกียกัดบงกาดวงจัดสร้อมัยมอมีนยึกรอลึกสมุนสนองเรียงปีเอ้ยสมช่วยอนัตน้องดวงฉันบริสุทธิ์ขยมพองตือประปรอลังออยดังขนมเกรียนี้มาดอถ้าขยมนึกจำจำตัวตายบานจูบสนาខ្ញុំព្រះករុណាខ្ញុំទូលថ្វាយបង្គំព្រះថេរៈនុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈអស់លោកលោកស្រីប្រិយមិត្តជនរួមជាតិជាទីគោរពរាប់អានដល់ជ្រាលជ្រៅអស់រយៈពេលជាច្រើនខែមកហើយដែលភាគីចំនួនទាំងពីរនៃវត្តត្រៃរតនារាមបានបញ្ចប់ពីសមរភូមិនៃការប្តឹងផ្តល់គ្នានៅតុលាការដែលបានអូសបន្លាយអស់រយៈពេលយ៉ាងយូរនិងបំផ្លាញប្រាក់យ៉ាងច្រើនសន្ធឹកសន្ធាប់ហើយវិលមករួមតុកក្នុងនាមជាបងប្អូនខ្មែរដូចគ្នាដើម្បីរកមធ្យោបាយដោះស្រាយរិះរោចផលប្រយោជន៍រួមទាំងអស់គ្នាការប្តឹងផ្តល់គ្នាអស់រយៈពេលជាងមួយទសវត្សនេះបានធ្វើឲ្យសង្គមខ្មែរនៅទីក្រុងឡូវែលបែកបាក់ប្រេះឆាយ៉ាងធ្ងន់ធ្ងរដូចជាមានការបែងចែកបាក់ពួកជាក្រុមជាក្រុមលក្ខនឹងឡាការចូលរួមតកចរចាគ្នារវាងអស់លោកលោកស្រី6អ្នកដែលមានលោកអង្គរិទ្ធីអ្នកគ្រូទិតវិយាដាលោកតន្តបណ្ឌិតកៅសម្បត្តិលោកទិតសរុនអ្នកស្រីម៉ែនម៉ាយ៉ានិងរូបខ្ញុំបាទផ្ទាល់ដែលតំណាងឲ្យភៀកគីវត្តលើហើយនឹងអស់លោក6អ្នកទៀតមានលោកសថែលលោកហ្វេណែលសម្បត្តិលោកអឹង